ក្នុងចិត្តសង្ឃឹមក្នុងចិត្តជាកូនប្រុសត្រូវគិតពីអនាគតម៉ែប្រាប់ឲ្យកូនខំរៀនជាឆ្ងាយពីនាងលេទាំងចិត្តខ្លួនឯងជំនះលើអ្វីអ្វីសំដីគ្រប់ម៉ាត់មិនតែងតែប្រាប់ត្រូវចងចាំព្យាយាមនឹងបានសម្រេចធ្វើខ្លួនឲ្យជាមនុស្សល្អតាមគេឈ្មោះថ្លាថ្លៃរូបកូននឹងចាំសំដីរបស់ម៉ែកូនម៉ែមិនដែលសាបសូន្យចំលងកូនផុតទុកព្រួយទោះនៅហត់អត់ធ្មត់មិនហាស្ដីបំពេញបំណងក្រុមយ៉ាងឲ្យតែកូនចង់បានអ្វីព្រោះម្ដាយថ្លៃចង់ឲ្យកូនខំរៀនហេតុអ្វីថ្ងៃនេះថ្ងៃដែលឈឺចាប់ព្រោះខាត់ស្ដាំដំបូងមានម៉ែទីថាកូនជុំអបរូបនាងម្ដាយពេលដងកូនស្ទើរប្រេងពេលនេះថ្ងៃនេះព្រួតម៉ែរៀងរហូតថាកូនម៉ែមិនដែលសាបសូន្យចំឡងកូនផុនទំប្រយទោះនៅហត់អត់ពុតមិនហាស្ដីបំពេញបំងងគ្រប់យ៉ាងឲ្យតែកូនចង់បានអ្វីព្រោះម្ដាយខ្លីចង់ឲ្យកូនខំរៀនចំឡងកូនផុតទុំព្រួយទោះនៅហត់អត់ធ្មត់មិនហាស្ដីបំពេញបំណងគ្រប់យ៉ាងឲ្យតែកូនចង់បានអ្វីព្រោះម្ដាយខ្លីចង់ឲ្យកូនខំរៀនកូនម៉ែមិនដែលសាបសូន្យចំឡងកូនផុតទុំព្រួយទោះនៅហត់អត់ធ្មត់មិនហាស្ដីបំពេញបំណងក្រុមយ៉ាងឲ្យតែកូនចង់បានអ្វីព្រោះម្ដាយថ្លៃចង់ឲ្យកូនខំរៀនពេលនេះថ្ងៃនេះព្រត់មករៀងរហូតហើយអ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.